ទៀងកាលណាបើយើងថាជីវិតរបស់យើងវាមិនទៀងហើយគឺឆ្លាស់ទាំងថ្ងៃណាមួយទេថ្ងៃទាំង7ខែ12ឆ្នាំ12ម៉ោង12ណាបូកជាមួយនឹងរុស្ស៊ីគឺ24អត់ទៀងទេញាតិខ្ញុំចង់បានថាព្រះអង្គទ្រង់ប្រាសសម្ដែងឲ្យយើងនឹងគួរប្រសំនៅបននៃកុសលក្រាស់ក្រាស់ដើម្បីជាទីពឹងដើម្បីជាទីរលឹកហើយយើងឆ្នាំទៅនឹងគឺយកអាយកអីយកបងកុសលរបស់យើងទៅតាមហើយកណាវបនទៅតាមយើងហើយអាក្រក់ទាំងឡាយអកុសលទាំងឡាយអត់មានឈ្នះយើងទេអត់មានណាថាម៉ាច់ជោគយមរាជណាមកដោះស្រាយបានទេមានតែឋានទេវតាទេដែលបើកទ្វារឲ្យយើងបាននៅសេចក្តីសុខបាននៅសេចក្តីចម្រើនហ្នឹងដោយព្រះអង្គបានលើកកបកលាទឹកឋានមួយនៃសម័យពុទ្ធកាលញាតិញោមគិតមើលមានបរិភពអ្នកដែលខ្លើនឹងគ្នាក៏ប៉ុន្តែហេតុផលនៃកម្មនៃកុសលទាំងឡាយមួយឯជាអ្នកបានស្ដាប់បានជល់នៅព្រះធម៌ទាំងឡាយមួយទៀតក៏មិនបានជល់នៅធម៌ទាំងឡាយអ្នកឃើញញាតិញោមមែនតែបុគ្គលមួយដែលបានជ្រាបនៅច្បាស់បានធ្វើបំបានធ្វើទានបានរក្សាសិលអាចជារឿយរឿយណាស់ជារឿយរឿយតែមួយខែមានប្រមាណសល់ញោមញាតិញោមមួយខែមានប្រមាណសល់មួយខែមានតែ4សល់គត់ញាតិញោមមួយខែណាមានតែ4សល់ទេហើយខាងក្រៅពី4សល់ហ្នឹងគឺអាចនៃការរកទូទានអីបានក៏តែកុំឲ្យភ្លេចនៅ4សល់ហ្នឹង8កើត8រួចទាំងបាវខែដាច់នេះព្រះអង្គទ្រង់ប្រាសសម្ដែងព្រះអង្គយល់ថាមនុស្សយើងគឺតែងតែមានចិត្តជាប់នឹងអារម្មណ៍ណាស់មានកាមតណ្ហាបវៈតណ្ហាវិបវៈតណ្ហាការចង់បានមិនចេះចប់ការចង់បានមិនចេះហើយបានព្រះអង្គទ្រង់ប្រាសសម្ដែងចាត់ចែងមកឲ្យមានតែ4ដងឯងញោម4ដងចាប់8កាលមិនថាថ្ងៃអាទិត្យមិនថាថ្ងៃច័ន្ទមិនថាថ្ងៃអង្គារមិនថាថ្ងៃពុធមិនថាថ្ងៃពុហោះមិនថាថ្ងៃសុក្រមិនថាថ្ងៃសៅរ៍ទេ7ថ្ងៃនឹងមិនថាថ្ងៃណាក៏បានដែរណាឆ្លៀតឱកាសមួយនាទី2នាទី3នាទីណាឯជាពិសេសបងបងឯជុគជនជុបតីកម្មកកម្មករណីអីក្តីណាជួយលើកនៅក្នុងព
ព្រះពុទ្ធសាសនាយ៉ាងណាមិញដូចជាថ្ងៃ8រោចឬថ្ងៃ7កើតឆ្អែតឡើងហើយសិនយើងទៅធ្វើអីហើយញាតិញោមទៅធ្វើអីគឺយើងទៅ